ុំឲ្យបងប្អូនបង្កើតមើលមុខគ្នាមិនចំដាច់ខាតកុំបំពានលើរឿងទាំង4នេះមិនថាជាបងប្អូនទោះទំនាក់ទំនងស្និទ្ធស្នាលនឹងគ្នាកម្រិតណាក៏ដោយដើម្បីរក្សាចំណងមួយនេះដាច់ខាតកុំបំពានលើរឿងទាំង4នេះឲ្យសោះបើមិនដូច្នោះទេច្បាស់ជាមើលមុខគ្នាមិនចំនៅឡើយទី1កុំលុបលុននឹងទ្រពកេអាករឪពុកម្ដាយចំណាយពេលពេញមួយជីវិតលះបង់ដើម្បីកូនពេលចាស់ទៅពួកគាត់បានបន្សល់ទុកនៅកេអាករទ្រព្យសម្បត្តិទុកឲ្យមនុស្សចំនួនក្រោយបានរស់នៅស្នុកសុខស្រួលជាងពួកគាត់ប៉ុន្តែនេះក៏ជាបញ្ហាបង្កចំនួនជាច្រើនក្នុងគ្រួសារនៅពេលបងប្អូនបង្កើតចំនួនឈ្លោះគ្នារឿងទ្រព្យសម្បត្តិដែលឪពុកម្ដាយទុកឲ្យកូនកូនជាច្រើនព្រោះតែចិត្តលោភលន់ដែលមិនស្គាល់បងប្អូនបង្កចំនួនក្នុងគ្រួសារពួកគេបាត់បង់ការគ្រប់គ្រងហើយភ្លេចថាចំនួនទាំងនេះមិនត្រឹមតែធ្វើឲ្យខូចចំណងគ្រួសារប៉ុណ្ណោះទេថែមទាំងធ្វើឲ្យអ្នកដទៃមើលងាយថែមទៀតផងទោះជាយ៉ាងណាក៏ដោយមិនមែនគ្រប់គ្នាយល់អំពីរឿងនេះទេជាពិសេសនៅពេលដែលពួកគេដើរដល់ចំណុចអត់ខ្លាំងលង់ខ្លួនក្នុងល្បែងខាតបង់លុយកាក់ទ្រព្យសម្បត្តិទី2កុំជ្រៀតជ្រែករឿងផ្ទាល់ខ្លួនមានសុភាសិតមួយឃ្លាបានពោលថាមនុស្សម្នាក់ៗមានរឿងរៀងៗខ្លួនគ្រួសារនីមួយៗមានរឿងផ្សេងៗគ្នាពេលបងប្អូនបង្កើតធំឡើងពួកគេក៏មានគ្រួសារតូចរៀងៗខ្លួនក៏មានកន្លែងផ្ទាល់ខ្លួនផងដែរពួកគេមានបទពិសោធន៍អារម្មណ៍និងសុភមង្គលផ្ទាល់ខ្លួនទោះបីជាការយកចិត្តទុកដាក់និងការចែករំលែកគ្នាទៅវិញទៅមកមានសារៈសំខាន់ក៏ដោយការជ្រៀតជ្រែកជ្រៅពេកក៏អាចមានផលអវិជ្ជមាននិងធ្វើឲ្យទំនាក់ទំនងជិតស្និទ្ធថយចុះផងដែរដូច្នេះហើយទោះបីយើងជាសាច់ញាតិជិតស្និទ្ធក៏ដោយក៏មនុស្សគ្រប់រូបមានសិទ្ធិរស់នៅក្នុងជីវិតផ្ទាល់ខ្លួនកុំជ្រៀតជ្រែកជ្រៅពេកឬសម្រាប់ជីវិតផ្លាស់ប្ដូរជីវិតអ្នកដទៃទោះបីជាបងប្អូនប្រៀបបាននឹងដៃជើងយើងនៅតែត្រូវបែងចែកនិងគោរពសិទ្ធិឯកជនរបស់គ្នាទៅវិញទៅមកយ៉ាងច្បាស់ទី3កុំខ្ចីលុយស្រេចតែចិត្តបងប្អូនបង្កើតក្នុងគ្រួសារជាមនុស្សពេញវ័យមានលក្ខខណ្ឌសេដ្ឋកិច្ចខុសៗគ្នាអ្នកខ្លះមានជីវភាពធូរធារអ្នកខ្លះជួបការលំបាកជាច្រើនការចេះជួយគ្នាគឺជារឿងល្អនិងមានតម្លៃក្នុងគ្រួសារទោះជាយ៉ាងណាក៏ដោយអ្នកមិនគួរដាក់សម្ពាធឬបន្ថែមបន្ទុករឿងលុយកាក់ទៅកាន់បងប្អូននៅឡើយនេះគឺជាបញ្ហារសើបខ្លាំងជាពិសេសនៅពេលដែលវាពាក់ព័ន្ធនឹងសាច់ញាតិជិតស្និទ្ធប្រសិនបើអ្នកមិនប្រុងប្រយ័ត្នទេអ្នកអាចបំផ្លាញទំនាក់ទំនងរវាងសមាជិកគ្រួសារឬតាមពិតចំនួនក្នុងគ្រួសារច្រើនតែកើតចេញពីការឈ្លោះប្រកែកគ្នារឿងលុយកាក់រហូតឈានដល់ការប្តឹងប្តល់រឿងបំណុលជាការពិតណាស់ទោះបីជារស់នៅក្រោមដំបូលផ្ទះតែមួយក៏ដោយក៏មានបញ្ហាមួយចំនួនដែលមិនអាចដោះស្រាយបានដោយងាយហើយលុយក៏ជាបញ្ហាមួយផ្នែកផងដែរទោះជាយ៉ាងណាក៏ដោយភាពច្បាស់លាស់និងប្រយ័ត្នប្រយែងក្នុងបញ្ហាដែលតាក់ទងនឹងលុយកាក់នឹងជួយបញ្ជាចំនួនដែលមិនចាំបាច់មួយចំនួនជាមួយបងប្អូនសាច់ញាតិទី4កុំរំលឹកគុណធ្វើជាមនុស្សត្រូវចេះដឹងគុណអ្នកនឹងក្លាយជាអ្នកមានធ្វើជាមនុស្សមានចិត្តកតញ្ញូអ្នកនឹងមានសុភមង្គលពេញមួយជីវិតការដឹងគុណនោះគឺជាភាពស្រស់ស្អាតនៃដួងចិត្តរបស់មនុស្សម្នាក់ម្នាក់ហើយក៏ជាប្រពៃណីគ្រួសារដែលត្រូវបានបង្ហាញតាមចំនួនក្នុងជីវិតយើងមិនអាចជៀសផុតពីឧបសគ្គបានទេនៅពេលនោះគ្រួសារគឺជាកន្លែងដ៏សំខាន់មួយដែលបងប្អូនប្រុសស្រីមានឆន្ទៈក្នុងការចែករំលែកនិងជួយគ្នាទៅវិញទៅមកដើម្បីជំនះការលំបាកទោះបីជាបងប្អូនបង្កើតក៏ដោយវាជារឿងដែលមិនអាចខ្វះបានក្នុងការដឹងគុណចំពោះអ្វីដែលអ្នកទទួលបានពេលខ្លះមិនចាំបាច់និយាយខ្លាំងៗទេតែត្រូវចាំទុកក្នុងចិត្តមនុស្សជាច្រើនគិតថាបងប្អូនមិនចាំបាច់អរគុណគ្នាទៅវិញទៅមកទេព្រោះវាច្បាស់ហើយក៏មិនងាយភ្លេចដែរទោះយ៉ាងណាក៏ដោយសាច់ឈាមកាន់តែច្រើនពួកគេក៏ត្រូវគោរពដែរព្រោះនៅលើលោកនេះមានតែសាច់ញាតិប៉ុណ្ណោះដែលជួយយើងដោយចេញពីចិត្តជួយដោយមិនគិតពីផលតបស្នងនេះជាតម្លៃសីលធម៌ដែលអ្នករាល់គ្នាគួរធ្វើតាមចែករំលែកវីដេអូនេះឲ្យបានច្រើនបើសិនជាបងប្អូនយល់ឃើញថាវាមានគុណតម្លៃសម្រាប់អ្នកនិងមនុស្សជាទីស្រឡាញ់